នៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2024ដែលជាថ្ងៃចុងក្រោយនៃព្រឹត្តិការណ៍ Gambol 3000 Rally in Cambodia បាននាំមកនូវការបំបែកកំណត់ត្រាពិភពលោក Guinness World Record ជាផ្លូវការតាមរយៈការដាក់បង្ហាញរថយន្តទំនើបច្រើនជាងគេនៅមុខប្រាសាទអង្គរវត្តការបំបែកកំណត់ត្រាពិភពលោកនេះគឺជាសារមួយពំនាំនឹងបង្ហាញឲ្យពិភពលោកបានស្គាល់និងយល់ដឹងពីវប្បធម៌អរិយធម៌សង្គមខ្មែរដ៏រុងរឿងនិងបង្ហាញថាកម្ពុជាគឺជាគោលដៅទេសចរណ៍ប្រកបដោយគុណភាពមានការអភិវឌ្ឍធានាបាននៅសន្តិសុខសុវត្ថិភាពចីរភាពនិងភាពកក់ក្តៅជូនទេសចរគ្រប់រូបដែលអញ្ជើញមកទស្សនាកំណត់ត្រាប្រវត្តិសាស្ត្រនេះគឺជាឱកាសមាសដើម្បីបង្ហាញពីកិត្យានុភាពនិងកេរ្តិ៍ឈ្មោះកម្ពុជាឲ្យល្បីសុសសាយពាសពេញសកលលោកតាមរយៈការផ្សព្វផ្សាយពីសំណាក់កំពូលតារាអន្តរជាតិល្បីៗអតីតកីឡាករ YouTuber និងជនមានឥទ្ធិពលជាច្រើនរូបមកពីជាង40ប្រទេសដែលចូលរួមក្នុងព្រឹត្តិការណ៍ Gambol 3000 Rally in Cambodia នេះដោយមានអ្នកចូលទស្សនារាប់ពាន់លានដងទៅលើកម្រងរូបភាពនិងវីដេអូនៃសកម្មភាពរបស់ពួកគេដែលបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមនានាព្រឹត្តិការណ៍ Gambol 3000 Rally in Cambodia ទទួលបានការគាំទ្រយ៉ាងច្រើនលើសលប់ពីប្រជាជនកម្ពុជាម្ចាស់រថយន្តនិងក្រុមអ្នកស្រឡាញ់រថយន្ត Supercar និងថ្នាក់ដឹកនាំជាច្រើនហើយក៏មានការចូលរួមពីម្ចាស់រថយន្ត Sport Car Supercar និង Luxury Car ក្នុងស្រុកសរុបប្រហែលជា300គ្រឿងនិងការចូលរួមពី Gambol 3000 Rally ចំនួន150គ្រឿងព្រឹត្តិការណ៍នេះរៀបចំឡើងក្រោមគោលបំណងធំធំចំនួន4រួមមានទី1ការជំរុញវិស័យទេសចរណ៍នៅកម្ពុជានិងកេរ្តិ៍ឈ្មោះរបស់ប្រទេសទៅកាន់ពិភពលោកទី2ការចូលរួមចំណែកក្នុងសប្បុរសធម៌ដ៏ធំទៅមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបទី3ការបើកឱកាសរវាងវិនិយោគិនឯកជនបរទេសនិងនៅក្នុងស្រុកបានជួបគ្នានិងទី4ការបង្កើតកំណត់ត្រាពិភពលោក Guinness World Record ការចូលរួមចតឡានច្រើនជាងគេនៅមុខប្រាសាទអង្គរវត្តសូមរំលឹកថាព្រឹត្តិការណ៍ Gambol 3000 Rally in Cambodia នេះផ្ដួចផ្ដើមរៀបចំឡើងដោយក្រសួងទេសចរសហការជាមួយក្រុមហ៊ុន Chip Mong ក្រោមការដឹកនាំរបស់ឯកឧត្តមគុជបញ្ញាសារដ្ឋលេខាធិការក្រសួងទេសចរតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមសុកសុកេនអតីតរដ្ឋមន្ត្រីក្រសួងទេសចរអង្គញាលៀងពៅ Peter អគ្គនាយកពហុពាណិជ្ជកម្មក្រុមហ៊ុន Chip Mong ស្ថាប័ននិងភាគីពាក់ព័ន្ធនានាក្រោមការអនុញ្ញាតជាគោលការណ៍ពីរាជរដ្ឋាភិបាលកម្ពុជាក្នុងការរៀបចំព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះកម្មវិធីនេះបានធ្វើឡើងក្នុងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2024នៅទីក្រុងភ្នំពេញនិងខេត្តសៀមរាប